លោកីគឺធំនៅលើចិត្តដឹងចិត្តគួគិតតាមអធ្យាស្រ័យចូលចិត្តកាមគុណសុខកាល័យខ្វល់ចិត្តរាល់ថ្ងៃព្រោះទាស់ចិត្តនឹងអ្វីដែលមិនបានត្រូវចិត្តសំដូចក្តីប្រាថ្នាខកចិត្តត្បិតនឹងសង្ឃឹមពេកហត់ចិត្តក៏ដេករេកសោកាឈឺចិត្តបង្ហូរទឹកនេត្រាថ្នាំងថ្នាក់ចិត្តអណែកដេកមរណាសៅមងចិត្តចុតិចិត្តឥតខ្លឹមសារបដិសន្ធិចិត្តពិតអបាយពេលចិត្តនឹងបន់ធ្វើរឿយរឿយតាំងចិត្តរោគត្រាយសបាយសបាយសុខចិត្តមិនគិតហត់ផ្លូវកាយដួងចិត្តមិនណាយឲ្យទៀនងាយសបាយចិត្តទៅក្នុងលោកនាយរីករាយចិត្តគិតប្រាថ្នាវិវត្តដាក់ទុកចិត្តជឿចិត្តមិត្តកល្យានលមុំចិត្តសង្ឃឹមបានលោកុត្តរៈមគ្គចិត្តផលចិត្តអណេកអណេកចិត្តលោកុត្តរៈបញ្ញាជាធំវិបស្សនាដឹងត្រឹមតែចិត្តឥឡូវនេះពិតចិត្តហើយតើរឿងខ្លះយើងអាចធ្វើបានត្រឹមតែធ្វើចិត្តខ្លួនយើងឲ្យបានសុខតែប៉ុណ្ណោះតើយើងធ្វើអ្វីបានទៅព្រោះនេះជាអធ្យាស្រ័យនៃអ្នកដទៃឬជាវិបាកកម្មរបស់យើងបើយើងធ្វើតាមតែចិត្តចង់មិនត្រឹមតែមិនបានសម្រេចទេគឺនឹងនាំឲ្យមានវិបាកថ្នាំងថ្នាក់ចិត្តដល់គ្នាទៀតផងដូច្នេះបើមិនចម្រើនទេចាំបាច់ធ្វើអ្វីទៀតទៅរឿងខ្លះយើងធ្វើបានត្រឹមតែព្រមលះបង់តែប៉ុណ្ណោះពីព្រោះដល់ពេលវេលាដែលត្រូវតែយ៉ាងនឹងឯងបើយើងមិនព្រមតាមសាច់រឿងទេគឺយើងត្រូវតែដើរតួជាអ្នកកំសត់អត់ឃ្លានក្នុងលោកតែបើយើងដឹងថាកម្មជាអ្នករៀបចំសាច់រឿងយើងក៏មិនប្រកាន់សាច់រឿងថាជាអត្តាទូខ្លួនយើងដែរដើរតួជាអ្វីគឺមិនប្រកាន់កុំចេះតែខ្វល់ចិត្តចង់បានក្រាន់បើប្រសើរក្រៃឲ្យអ្នកដតីគោរពរហូតដល់ភ្លេចសុខចិត្តខ្លួនឯងក្នុងពេលឥឡូវនេះនោះឡើយមិនមានកង្វល់នឹងរឿងអ្វីមិនភ័យនឹងឃ្លានមានឬក្របំពេញនីតិបានយ៉ាងល្អរីចេញកេសរក្រអូបសាយរាត្រីខាងខ្នើតសន្សើមធ្លាក់ទឹកហូរត្រជាក់ធ្លាក់បែកខ្ចាយវាយោដួងច័ន្ទដោយចិត្តម្ដាយធម្មជាតិទាំងឡាយគួរសិក្សាមនុស្សយើងមានកិច្ចមាននេតិសំភីធ្វើទៅផ្លូវសម្មាមិនត្រូវហួងហែងជេងអ្នកណាទោះបីស្មៅផ្កាក៏ថាស្អាតកុំភ្លេចទឹះដៅនៅក្នុងខ្លួនមិនគួរគុំគួនខុសក្បួនខ្នាតទឹះដៅផុតទុកគឺសម្អាតមេរោគរាតត្បាតចិត្តខ្លួនឯងបទុមសូរិយាមានឧបមីឧបនិស័យធัวសំដែងស្ដាប់គិតសួរកត់គោរពក្រែងចាក់ធ្លុះច្បាស់ទេញរីកុសលាមិនសែប្រធัวគឺនៅខ្លៅដំបៅផ្លូវចិត្តពិតឈឺផ្សាប្រកាន់តិដ្ឋិថាអត្តាដឹងធัวតថាទើបចប់រឿង